ការធ្វើទានដល់ជនក្រីក្រកុំធ្វើបុណ្យទាននៅមុខមនុស្សម្នាដើម្បីឲ្យតែគេឃើញនោះឡើយធ្វើបែបនេះអ្នករកគ្នាពុំបានទទួលរង្វាន់អ្វីពីព្រះបិតារបស់អ្នករកគ្នាដែលគង់នៅឋានបរមសុខទេពេលណាអ្នកធ្វើទានដល់ជនក្រីក្រកុំស្រែកប្រកាសក្តែងក្តែងដោយពួកមានពុតតែងធ្វើនៅក្នុងសាលាប្រជុំឬនៅតាមដងផ្លូវដើម្បីឲ្យមនុស្សម្នាកោតសរសើរនោះឡើយខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាអ្នកទាំងនោះបានទទួលរង្វាន់របស់គេហើយរីឯអ្នកវិញកាលណាដៃស្ដាំអ្នកធ្វើទៀនមិនបាច់ឲ្យដៃឆ្វេងដឹងឡើយដើម្បីឲ្យទៀនរបស់អ្នកនៅស្ងាត់កំបាំងហើយព្រះបិតារបស់អ្នកទតឃើញអំពើដែលអ្នកធ្វើនៅក្នុងទីស្ងាត់កំបាំងទ្រង់នឹងប្រទានរង្វាន់មកអ្នកវិញព្រះបន្ទូលអំពីការអធិដ្ឋានកាលណាអ្នករាល់គ្នាអធិដ្ឋានកុំធ្វើដោយពួកអ្នកមានពុតដែលចូលចិត្តឈរអធិដ្ឋាននៅក្នុងសាលាប្រជុំនិងនៅត្រង់ថ្មកែងដើម្បីឲ្យមនុស្សម្នាឃើញនោះឡើយខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាពួកទាំងនោះបានទទួលរង្វាន់របស់គេហើយរីឯអ្នកវិញកាលណាអ្នកអធិដ្ឋានត្រូវចូលទៅក្នុងបន្ទប់បិទទ្វារឲ្យជិតហើយទូលទៅកាន់ព្រះបិតារបស់អ្នកដែលគង់នៅក្នុងទីស្ងាត់កំបាំងព្រះបិតារបស់អ្នកដែលទតឃើញនៅក្នុងទីស្ងាត់កំបាំងទ្រង់នឹងប្រទានរង្វាន់មកអ្នកជាពំខានពេលទូលទៅព្រះបិតាកំពូលពាកច្រំដែលច្រំដែលឥតប្រយោជន៍ដោយសាសដតេនោះឡើយគេនឹកស្មានថាបើពូលពាកយ៉ាងច្រើនដូច្នេះព្រះរបស់គេនឹងស្ដាប់គេកុំធ្វើដូចគេឡើយត្បិតព្រះបិតារបស់អ្នករាល់គ្នាជ្រាបនៅអ្វីអ្វីដែលអ្នករាល់គ្នាត្រូវការមុនអ្នករាល់គ្នាទូលសូមព្រះអង្គទៅទៀតអ្នករាល់គ្នាត្រូវទូលព្រះអង្គដូចតទៅឱព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតិរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅឋានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដូចយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចត្បិតព្រះអង្គគ្រងរាជទ្រង់មានរទ្ធានុភាពនិងសិរីរុងរឿងអស់កាលជាអង្វែងតរៀងទៅអាមែនបើអ្នករាល់គ្នាអត់ទោសឲ្យមនុស្សលោកព្រះបិតារបស់អ្នករាល់គ្នានៅឋានបរមសុខក៏អត់ទោសឲ្យអ្នករាល់គ្នាដែរប៉ុន្តែបើអ្នករាល់គ្នាមិនអត់ទោសឲ្យមនុស្សលោកទេនោះព្រះបិតារបស់អ្នករាល់គ្នាក៏មិនអត់ទោសឲ្យអ្នករាល់គ្នាដែរហើយថ្ងៃនេះព្រះអង្គបានបញ្ជាក់ទៅលើការអធិដ្ឋានរបស់យើងហើយជាការអធិដ្ឋានដែលព្រះអង្គបង្រៀនដើម្បីឲ្យយើងស្គាល់អត្តន័យយ៉ាងពិតប្រាកដ
គឺការអធិដ្ឋានមិនមែនជាការអធិដ្ឋានដោយពាក្យដដែលដែលឬក៏អធិដ្ឋានវិញដើម្បីឲ្យជាយើងអធិដ្ឋានល្អអត់ទេការអធិដ្ឋានរបស់យើងគឺជាការអធិដ្ឋានដោយលើកចិត្តរបស់យើងទៅពេជ្រម្ចាស់ហើយការអធិដ្ឋានដែលមានអត្តន័យមែនតើនៅថ្ងៃនេះគឺធ្វើឲ្យយើងមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ក្នុងឋានៈជាព្រះបិតាបាទប្រហែលបងប្អូនដឹងហើយថាព្រះយេស៊ូវមកក្នុងលោកនេះគឺជាព្រះជាម្ចាស់នាំមកនៅជាមួយយើងយ៉ាងពិតប្រាកដតែព្រះអង្គមិនគាន់តែធ្វើឲ្យយើងឃើញព្រះជាម្ចាស់បានតែព្រះអង្គនាំឲ្យយើងទៅកាន់ព្រះជាម្ចាស់ដែរហេតុដូច្នេះហើយការអធិដ្ឋានរបស់យើងខកផ្លែកពីដើមដែលយើងជួនកាលអធិដ្ឋានវិញអធិដ្ឋានដូចចិនតាពីគៀគីរបស់យើងតែមួយតែតាមពិតជាការអធិដ្ឋានដែលត្រឹមត្រូវគឺការអធិដ្ឋានដែលយកចិត្តរបស់យើងទៅណាព្រះបិតាគឺព្រះជាម្ចាស់ជាព្រះជាម្ចាស់ដែលមិនមែនថាជាព្រះជាម្ចាស់ដ៏កំពុងខ្ពស់តែប៉ុណ្ណោះប៉ុន្តែជាព្រះជាម្ចាស់ដែលនៅជិតស្និទ្ធជាមួយយើងតាមការបកប្រែបាទឲ្យត្រឹមត្រូវគឺពាក្យដែលព្រះយេស៊ូវចង់ឲ្យយើងហៅព្រះជាម្ចាស់គឺលោកប៉ាគឺឪពុកបាទដូច្នេះមានន័យថាព្រះអង្គចង់ឲ្យយើងមានជីវិតដែលជិតស្និទ្ធជាមួយព្រះជាម្ចាស់ទូពេលវេលាដូចជាកូនមានទំនាក់ទំនងជាមួយប៉ាដូចនៅក្នុងគ្រួសារតែមួយដូច្នេះនៅពេលយើងឃើញនៅធ្វើឲ្យព្រះបិតានេះយើងឃើញចំណែកទី1យើងឃើញការទំនាក់ទំនងរវាងយើងនិងជាមួយព្រះជាម្ចាស់ហើយចំណែកទី2គឺព្រះជាម្ចាស់នឹងប្រទានអ្វីដែលយើងត្រូវការអ្វីដែលយើងខ្វះខាតអ្វីដែលយើងមានភាពទុខសោយដែលជឿហេតុដូច្នេះហើយបងប្អូនទាំងហើយថាអ្វីដែលយើងត្រូវការគឺជាប្រចាំថ្ងៃណាមកហូបអាហារដែលយើងត្រូវការតែតាមពិតមិនមែនជាមកហូបអាហារតែខាងផ្លូវកាយទេតែជាមកហូបអាហារដែលមកតាមផ្លូវវិញ្ញាណដែរដូច្នេះព្រះយេស៊ូវបានប្រទានព្រះអង្គផ្ទាល់ណាក្រៅតែជាមកហូបខាងផ្លូវវិញ្ញាណសម្រាប់យើងបាទហើយភាពទុំសោយរបស់យើងយើងដឹងហើយថាព្រះជាម្ចាស់ត្រូវការជួយយើងបាទដូច្នេះព្រះអង្គចង់ជួយយើងណាព្រះអង្គចង់ជួយយើងហើយយើងថាយើងមានភាពទុំសោយយើងចាញ់ការល្បួងយើងមិនអាចឈ្នះឧបសគ្គទាំងអស់បានដូច្នេះព្រះអង្គចង់ឲ្យជួយយើងដែរបាទដូច្នេះឲ្យតែយើងចេញពីដងចិត្តរបស់យើងថាយើងត្រូវការព្រះអង្គថាពិតមែនព្រះជាម្ចាស់នឹងមិនភ្លេចយើងឡើយសូមធម៌អព្រះបិតានេះជួយនាំឲ្យបងប្អូនអធិដ្ឋានយ៉ាងត្រឹមត្រូវនិងយ៉ាងជាក់ស្ដែងថាមានព្រះអង្គមានវត្តមានក្នុងជីវិតរបស់យើងមិនមែនតែពាក្យដែលយើងចាំមាត់ហើយយើងក៏អធិដ្ឋានយ៉ាងលឿនតែប៉ុណ្ណោះតែជាពាក្យមួយដែលយើងចង់ឲ្យយើងទៅផ្ញើទៅព្រះអង្គយ៉ាងពិតប្រាកដសូមព្រះជាម្ចាស់ប្រទានពរឲ្យអស់បងប្អូននិងសូមឲ្យរដូវ40ថ្ងៃឲ្យបងប្អូនបានចូលក្នុងការអធិដ្ឋានទំនិញទំនងជាមួយព្រះអង្គយ៉ាងល្អផងដែរ